មិញទៅណាបាត់អីអូណារីគេទៅក្រៅរ៉មេតាអូគឺអត់ទេយាយក្រែងមកមេតាគាត់ទៅធ្វើការអើយទៅធ្វើស្អីកើតណោះដួលបាត់ទៅហើយមកមេតាឈឺមែនយាយនៅលើផ្ទះយាយខ្ញុំសូមឡើងទៅមើលគាត់សិនណាបងមេតានេះកើតអីធ្ងន់ធ្ងរហ្នឹងបងបងមិនអីទេគិតមិននេះមើលហេយមកចាំមុខចាំមាត់អស់ចឹងមកសិនមិញធម្មតាតែថ្ងៃនេះមិនបានឈឺកើតអីហ៎គឺបងអឺយកមិញគេទៅជួយមុខទីតាជុកសិនស្ដាប់បងសិនណាកំតាន់ខឹងបងសុខគិតជួយគេហើយជួយខ្លួនឯងចឹងបងអត់បានតាំងចិត្តបោះពាក្យសន្យានោះទេប៉ុន្តែវាជារឿងចាំបាច់ពិតមែនខឹងបងបងសម្រាកទៅខ្ញុំទៅរៀបបាយហូបកុំយំអីណាពេលដែលបងឃើញទឹកភ្នែកអូនបងមានអារម្មណ៍ថាខុសគុនធាគុនធាឯងបងចូលចិត្តតពាក់ពន់ជាមួយមុតិតាម៉េះបងក៏ដឹងដែរថាខ្ញុំមានអារម្មណ៍បែបណាឬមួយក៏បងមិនដែរខ្វល់ពីខ្ញុំទេមិនក៏អូនគិតបែបនោះចុះបងមិនដែរមកជប់ទង្វើនេះទេចុះបងប្រាប់អូនអូនជឿបងអត់និយាយសិនមកតាប់ទៅការប្រយុទ្ធមិញបងម៉ែនឹងនិយាយគឺសម្រាប់នៅផ្ទះហើយនីវ៉ាន់គេបានរត់មកប្រាប់បងតាំងប្រផាប្រភិញប្រាប់ថាលោកវិភុនចង់ធ្វើបាបមុទិតានឹងលោកស្រីបើជាអូនវិញអូនព្រមជួយពួកគេអត់មិនក៏បងមកត្បូកឲ្យខ្ញុំវិញគឺបងចង់ដឹងចិត្តអូនច្បាស់នៅពេលដែលគេមានអាសន្នគេរត់មកឲ្យយើងជួយតើយើងបដិសេធបានទេមិនអាចប្រែឡើយធ្វើយ៉ាងណាគុំមិនជាទូនឹងគ្នាជារឿងរបស់បងទេបើជាបងវិញបងច្បាស់ជាទៅជួយគេទោះជាផ្ទះនោះគ្មានមុតិតាក៏ដោយកុំព្យាយាមលួងខ្ញុំហើយខកខ្លួនឯងអសោះណាបងនិយាយគឺជាការពិតមក
យាយនិងខ្ញុំទិញផ្លែឈើហើយនឹងថ្នាំទុកមកឲ្យបងមេតាទុកជាការអរគុណអានេះមករកមេតាមែនចាយាយអ្នកនាងចង់មកអរគុណមេតាហ្នឹងយាយហើយចូលបងមេតាគាត់នៅណាដែរអអូនគេនៅខាងចំហៀងផ្ទះឯណោះអញ្ចឹងយាយខ្ញុំសូមទៅជួបបងមេតាបន្តិចសិនចាបាទចានេះមុទិតាអន្តាមុទិតាមករកមេតាហ្នឹងណាបាទមករកមេតាហេតុអីក៏ទៅចំហៀងផ្ទះទៅវិញនេះមេតាគេអង្គុយលេងនៅចំហៀងផ្ទះឯណោះក្រែងមេតាគេមិនស្រួលខ្លួនទេហេតុអីក៏នៅហាវាអញ្ចឹងគេអង្គុយទៅចែកគ្នាលេងជាមួយគុនធាហ្នឹងណានៅជាមួយគុនធាមិនក៏ម៉ែបដឲ្យពួកគេនៅជាមួយគ្នាអញ្ចឹងអូម៉ែភ្លេចឲ្យឆឹងខ្ញុំខ្លាចតែមានរឿងទៅនេះអើម៉ែថាមិនអីទេដឹងបើជួបគ្នាតតល់នឹងដោះស្រាយគ្នាផងម៉ែគិតងាយណាស់តែខ្ញុំខ្លាចតែគុនធាគេខឹងនឹងណាមហើយបើខឹងគ្មានហេតុផលក៏វាមិនកើតដែរតាមមុទិតាគេមកធ្វើអីនោះអើគេមករកមេត្តានឹងណាហើយគេយករបស់នេះមកផ្ញើផងហេតុអីក៏មុទិតាចូលចិត្តមករវីរវល់ជាមួយនឹងមេត្តាមែនតាំងតែដឹងហើយថាពួកគេមានគូតដឹងរៀងៗខ្លួនទៅហើយហើយខ្ញុំដូចជាមិនយល់សោះនេះជប់ខឹងនឹងបងហើយមែនទេជប់ក៏បានដែរនេះហើយជាមូលហេតុពិតតែបងមិនកោះអូនទ្រាំជឿសិនទៅចោះណាអូយសិតតែទ្រាំជឿទៀតមកអូយមិនក៏យកដៃមកចុចលបោះបងអញ្ចឹងគឺចង់ដល់តែឈឺអត់ចុចលេងបន្តែវាឈឺមែនតើណាគឺប៉ុណ្ណឹងហើយនឹងញញឹមស្រស់ទៀតណាមកធ្វើអីចាគឺខ្ញុំគ្រាន់តែយកផ្លែឈើហើយនឹងថ្នាំយកមកជូនបងមេតាទុកជាការអរគុណទៅប៉ុណ្ណឹងឯងគាត់ត្រូវការរបស់ឯងត្រឡប់ទៅវិញហ៎យាយសួរបួក៏បានដែរណាចាំបាច់ប្រើដៃជើងធ្វើអីពីមុនមើលទៅដូចស្លូតគួយរាប់អាននេះស្អីដូចច្រឡឹកលឿនម៉េះមនុស្សដូចខ្ញុំស្លូតក៏ចេះកាច់ក៏ចេះដែរវាអាស្រ័យទៅលើអ្នកដែលធ្វើដាក់ខ្ញុំដូចគ្នាណែនាំច្បាយផងកុំឲ្យមករកបងមេតាដល់កន្លែងទៀតបើមិនចង់គេថាឲ្យមុខក្រាស់នេះនាងម៉ៃអាខ្ញុំសុំទោសផងណាបើខ្ញុំធ្វើអ្នកទាំងពីរមិនសប្បាយនឹងគ្រាន់តែចង់យកផ្លែឈើនៅឆ្នាំហើយអ្នកទាំងពីរដឹងហើយឥឡូវហ្នឹងខ្ញុំក៏មានគូទៅដឹងខ្ញុំដែរឲ្យដូចមុតផងទៅចុះកុំអារបៀបនិយាយផ្សេងតែហេមករកគេដល់កន្លែងបែបនេះគុនធាយ៉ាងម៉េចបងចង់ការពារនាងហ៎បានហើយណាកុំឆ្លុះគ្នាដោយសារខ្ញុំអីកុំឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំអត់គប្បីជាមួយខ្លួនឯងអញ្ចឹងបើដឹងល្អហើយផ្លែឈើហើយនឹងថ្នាំខ្ញុំទុកនៅលោកយាយអញ្ចឹងខ្ញុំទៅសិនហើយប៉ះម៉ាយគុនធាគុនធាអីចាញ់អារម្មណ៍ល្អទាំងព្រឹកតែម្ដងអ
សាហើយយ៉ាងម៉េចនឹងបានជាមកអង្គុយត្មងត្មយតឯងអញ្ចឹងកូនគឺជាក្បាលបន្តិចបន្តួចមកជាក្បាលហ៎ហើយមានញ៉ាំថ្នាំហើយនៅបើមិនទាន់ញ៉ាំទេម៉ាក់ទៅអស់ណាមិនបាច់ទេម៉ាក់បើកូនមិនញ៉ាំទេអាចឈឺកាន់តែខ្លាំងណាគេថាលេបថ្នាំច្រើនមិនល្អទេម៉ាក់ព្រោះវាជាអាវុធមុខពីរបានបានមិនលេបក៏បានដែរតែបើសិនជាមិនស្រួលខ្លាំងត្រូវប្រាប់ម៉ាក់ឬនៅបាទម៉ាក់មើលម៉ាក់សុំស្ទាបក្បាលម្ដងទៀតមើលដើម្បីឲ្យច្បាស់ក្នុងចិត្តថាកូននេះមិនអីត្រឹមតែម៉ាក់បារម្ភគឺជាដូចជាគេបែរអញ្ចឹងម៉ាក់សំដីផ្អែមណាស់យើងនឹងគឺផ្អែមបានតែជាមួយម៉ាក់តែម្នាក់គាត់ហើយចាំមុខតេតានោះសាម៉ាក់សុំកូនរឿងមួយបានទេរឿងអ្វីដែលគួរតម្លាក់ចោលកូនគួរតែតម្លាក់ចោលខ្លះទៅកុំគិតច្រើនពេកកូនជាមនុស្សប្រុសត្រូវតែរឹងមាំហើយជឿជាក់លើខ្លួនឯងណាបានម៉ាក់ទៅចក្រានបាយឲ្យចែវច្បាច់ខ្លួនទៅចែកចែកឲ្យញ៉ាំចាំនៅនឹងណាបានណាយាយចុះឯណាមុទីតាមិនអត់មានអ្នកឆ្លើយអញ្ចឹងអឺមិនឆ្លើយទៅឲ្យចាស់នេះឆ្នាំហើយនឹងផ្លែឈើមុទីតាក៏យកមកផ្ញើសម្រាប់ជាការអរគុណដល់ចៅដែលទៅជួយនាងនិងគ្រួសាររបស់នាងណាបាទយាយយាយចុះមីនារីក៏ទៅណាបាត់ហើយអូនារីទៅផ្សារទិញម្ហូបនឹករឿងម្ហូបខ្ញុំគិតលាយាយត្រឡប់ទៅវិញហើយព្រោះអីមិនទាន់បានធ្វើម្ហូបទុកឲ្យម៉ែផងខ្លាំងក៏ត្រឡប់មកធ្វើការវិញអត់មានឯហូបក៏ស្ដីឲ្យខ្ញុំតែណាយាយអើគុណធាគេកើតអីហ្នឹងមើលទៅដូចជាខឹងនឹងចៅបាទយាយប្រហែលជាគេអន់ចិត្តនឹងចៅហើយរឿងដែលទៅជួយមុទីតាហ្នឹងមែនបាទនេះហើយជាអ្វីដែលយាយព្យាយាមខាត់ចៅឥឡូវថាមែនគឺមែនចៅបានប្រាប់ការពុតទៅនាងហើយហើយហើយនាងក៏បានលឺមុទីតាអះអាងដូចគ្នាតែបើនាងនៅចិត្តក្តៅអញ្ចឹងទៀតមានតែបន្តឲ្យនាងសិនទៅចាំនាងទៅជាក់ចិត្តចាំយាយជួយគេបន្តទៀតក៏បានដែរអើកុំតែខ្វល់អីចាំតិចទៀតទៅមានត្រជាក់ចិត្តហើយមកនិយាយបកផ្លែឈើហូបបាទអរគុណយាយតើបងគួរសប្បាយចិត្តឬក៏ពិបាកចិត្តអ្នកនាងក្រែងអ្នកនាងថាទៅលៀងរបួសឲ្យមេតាឯងហេតុអីបានអ្នកនាងបញ្ញាក់មកវិញម៉ែនេះមេតាគេមានអ្នកមើលថែគេថ្មីឯណាអូមែនគួរនឹងដឹងគេនៅទាំងមូលឲ្យខ្ញុំសុំទោសណាអ្នកនាងនិងម៉ៃសំទុកខ្ញុំធ្វើអីត្រូវហើយមេតាគេមានអ្នកមើលថែគេថ្មីហើយខ្ញុំក៏មិនច្បាច់ហត់មើលថែគេដែរណាមួយបើខ្ញុំនៅនាំមកធ្វើឲ្យគេទៅដៃទៅជើងត្រែហ្នឹងមិនចឹងហីនេះខ្ញុំពិតជាសំទុកមែនណាខ្ញុំគ្មានចេតនាធ្វើឲ្យអ្នកនាងមិនសប្បាយចិត្តទេសំទុកធ្វើអីខ្ញុំទេតែត្រូវសប្បាយចិត្ត
មិនចាំបាច់ហត់ចាំបាច់មើលថែគេអ្នកនាងកំពុងតែក្អកខ្ញុំហើយខ្ញុំនឹងថាអ្នកនាងកំពុងតែមានវិបត្តិផ្លូវចិត្តខ្លាំងណាស់ដែលឃើញមនុស្សដែលខ្លួនឯងស្រឡាញ់ទៅនៅជាមួយអ្នកផ្សេងម៉េចខ្ញុំចង់ទៅផ្ទះសាក់ថាម៉េចអ្នកនាងចង់ទៅផ្ទះលោកសាក់ចានេះជាលើកទី1ក្នុងប្រវត្តិសាស្ត្រណាដែលអ្នកនាងចង់ទៅផ្ទះលោកសាក់ដោយខ្លួនឯងគ្រាន់តែទៅផ្ទះគូទៅដឹងមានអីខុសហ៎តែប៉ុតទៅខ្ញុំគួរតែចាប់ផ្ដើមជីវិតថ្មីបើកបេះដូងទទួលយកអ្នកថ្មីទោះបីជាត្រូវប្រើពេលវេលាយូរប៉ុណ្ណាក៏ដោយជាជាងត្រូវប្រដាត់ប្រដោយទៅតាមអ្វីដែលមិនអាចទៅរួចប៉ះម៉ៃចាហើយស្អីទៀតហើយកន្ធាមកមរិទ្ធដូចជាទូទុកអីសបាយម្លេះខ្ញុំកំពុងតែខូចអារម្មណ៍ខូចអារម្មណ៍រឿងស្អីនេះបើតាមម៉ែដឹងគឺគ្មានរឿងអីក្រៅពីឆ្លោះគ្នាជាមួយមេតានោះទេម៉ែក៏និយាយបានអត់ល្មមល្មមបានហើយកូនអ្នកណែម៉ែត្រូវបន្ទោសគឺបងមេតាមិនខ្ញុំទេខ្ញុំខំធ្វើសពបែបយ៉ាងអស់ហើយតែក៏មិនអត់តម្លៃខ្ញុំសោះក្តីស្រឡាញ់ការអាណិតស្នោះស្នោកមានអត់តែមនុស្សម្នាក់កុំប្រកែងក់ងោរោរឿងគេប្រច័ណ្ឌគេសម្បាពេកកូនកាលណាកូនរោរឿងប្រច័ណ្ឌច្រើនពេកចេះធ្វើឲ្យគេធុញគេមិនចង់នៅក្បែរកូនដល់តែពេលគេមិននៅក្បែរកូនតាំងទឹកភ្នែកទឹកសម្បាទៀតហើយយើងនឹងម៉ែម៉ែថាឲ្យខ្ញុំហ៎បើម៉ែមិនថាឲ្យឯងតែម៉ែថាឲ្យអ្នកណាគឺម៉ែថៃឯងព្រោះតែមិនចង់ឲ្យឯងនឹងបាត់បង់សតិសំបីតែម៉ែក៏មិនយល់ពីខ្ញុំដែរតាមានមនុស្សប្រមាណអ្នកទៅដែលគេស្រឡាញ់ខ្ញុំកន្ធាបើឯងមិនស្ដាប់ម៉ែទេឯងនឹងស្ដាយក្រោយដល់ហើយណាអូតតែអង្គុយចុះសិនមកលោកសាក់មិនធ្វើមើលតាឃើញខ្មោចចានិងបើសាក់មិនចង់ខ្ញុំមកខ្ញុំទៅវិញក៏បានដែរកុំតែអីណាបងភ្ញាក់អាព្រោះតែឃើញអត់មកតែប៉ុណ្ណោះប្រន្តែគូទៅដឹងមកលេងផ្ទះក៏អត់បានដែរហ៎បាននិយាយចឹងអូនមកមានទុរៈអីដែរតោះតែមានទុរៈទៅបាយមកលេងបានមែនទេគ្រាន់តែមកលេងផ្ទះគូទៅដឹងក៏អត់បានដែរមនុស្សស្មានថាគូទៅដឹងខ្ញុំចិត្តអក្រក់ម្លឹងទេមិនចឹងទេនៅទីនេះស្វាគមន៍អូនជានិច្ចអញ្ចឹងមិនកាត់ហៅខ្ញុំទៅលេងនៅខាងក្នុងទេអីបានអញ្ជើញទៅចឹងប៉ះម៉ៃនេះលោកតកែច្បាស់ក្នុងចិត្តថាចង់លែងលះគ្នានោះមិនចង់ក៏ត្រូវតែលែងគ្រូប្រពន្ធរបស់ខ្ញុំអ្នកសំឡេងបាទចុះលោកមានអ្វីចង់ខ្ញុំជួយខ្ញុំចង់សួរលោកមេទៅវិញថាតើផ្ទះធំនឹងចំការអាចបានមកខ្ញុំទេបើសិនជាខ្ញុំលែងដែរអាស្រ័យទៅលើភាពជាក់ស្ដែងរឿងទ្រព្យសម្បត្តិនោះដែរតើអ្វីទៅលោកមេធាវីបើសិនទ្រពណាមានមុនរៀបការទ្រពសម្បត្តិនោះលោកតកែមិនអាចទទួលយកបានទេព្រោះជាកេរមរតករបស់ប្រពន្ធមិនមែនជាញើសឈាមរុងគ្នានោះទេអញ្ចឹងបានន័យថាខ្ញុំមិនអាចបានផ្ទះឬក៏ចំការដូងទេដូចខ្ញុំបានប្រាប់ខាងលើអញ្ចឹងបើទ្រពសម្បត្តិណាមានមុនរៀបការលោកតកែ
មិនអាចទទួលយកបានទាំងអស់គ្មានវិធីណាអាចជួយបានទេលោកមេធាវីគ្មានទេលើកលែងតែលើកលែងតែអ្វីទៅតោះតែអ្នកស្រីសុភាប្រកួតទ្របនោះឲ្យលោកផ្ទាល់ទើបលោកបានអញ្ចឹងដដែលនេះចង់មកដឹកសម្រាប់ខ្លួនព្រោះតែគេមិនអត់តម្លៃហ្នឹងហ៎តើវាស័កសមដែរអត់បើកូនធៀធ្វើបែបនេះបានន័យថាកូនធៀកំពុងប្រំចោះចាញ់ហើយណាកាត់មកជាមនុស្សមុននឹងចាញ់គឺត្រូវតែតស៊ូដល់វិធីចុងក្រោយតែនេះកូនធៀមិនតន់ចាប់ដើមផងហេតុអីក៏ប្រំចាញ់សង្គ្រាមងាយងាយម្ល៉េះមេតាគ្នាចង់និយាយជាមួយអញតិចសាក់ខ្ញុំអរគុណណាស់ដែលតែជួយគ្រួសារខ្ញុំហើយក៏អរគុណចំពោះរឿងលោកមិញដែរដែលសាក់ជួយខ្ញុំតន់បើសាក់ជួយខ្ញុំមិនតន់ទេម្នាក់ណាផាជាខ្ញុំនៃទេបងប្រាប់ហើយថាបងធ្វើគ្រប់យ៉ាងដើម្បីអូននេះដល់ពេលដែលខ្ញុំត្រូវតបស្នងសាក់វិញហើយតបស្នងអីទៅគឺក្រោយពេលដែលខ្ញុំដោះស្រាយជាមួយនឹងពុកម៉ែហើយខ្ញុំនឹងសម្រេចចិត្តថារៀបការជាមួយសាក់ហើយខ្ញុំមកធ្វើតាមអ្វីដែលខ្ញុំតបសន្យាបងពិតជាសប្បាយចិត្តខ្លាំងណាស់បានហើយខ្ញុំខកដង្ហើមអាបងសុំទោសណាស់មើលចុះនេះក្មេងៗផ្អែមល្ហែមជាមួយគ្នាតាំងតែម្ដងឯណោះ
សម្រាប់សួរអ្នកមីងចាអុយចំមកអ្នកម៉ាក់មួយតាប្រំរៀបការជាមួយនឹងខ្ញុំហើយប៉ុតមែនអ្ហ៎ចានេះគឺជាបំណងប្រាថ្នាដ៏យូរហើយរបស់សាក់ធម្មតាតែងតែចាស់ចាស់តែនិយាយគ្នាមិនដែលឮចេញពីមាត់មុតិតានិយាយម្ដងណាសោះពេលនេះក្មួយឲ្យប្រាប់ដល់ផ្ទះបែបនេះមើលចុះកូនប្រុសរបស់មីងញញឹមបិទមាត់មិនចិត្តនោះទេតាម៉ាម៉ាក់អាមានតែជូនពរឲ្យកូនទាំងពីរនេះឆាប់ចូលរោងការឆាប់ឆាប់ហើយឲ្យតែពួកកូនប៉ងប្រាថ្នាសូមឲ្យបានសម្រេចណាចាខ្ញុំអរគុណតាម៉ាខ្ញុំអរគុណចាកូនចាំឲ្យដល់ថ្ងៃនោះឆាប់មកដល់ហើយពេលដែលពួកកូនរៀបការស្លៀកសម្លៀកបំពាក់ទៅមិនដឹងថាស្អាតយ៉ាងណានោះទេណោះច្បាស់ជាកូនកំមនេះស្រស់ស្អាតដូចជាទេពអសរហើយកូនកំឡោះរបស់ម៉ាក់ច្បាស់ជាសោះសង្ហាដូចជាទេពបុត្រចាស់មែនទេមានការអីអញខ្ញុំនិយាយមកចុះគ្រាសុំតោះអញទុកជាមុនផងណាបើសិនជាគ្នាចេះដឹងរឿងផ្ទាល់ខ្លួនរបស់អញនៅគន្ធាព្រោះគ្នាគិតយូរមកហើយថាគួរនិយាយរឿងមួយក៏អត់មិនអីទេអញចាំនិយាយមកមេតាអញដឹងអត់ថាគុនធាស្រឡាញ់ឯងខ្លាំងប៉ុណ្ណាហើយហ៊ានលះបង់គ្រប់បែបយ៉ាងទាំងអស់ដើម្បីឯងគ្នាដឹងតាដឹងបើដឹងហេតុអីទៅតែជួបសិនឯងស្អាប់គ្នានិយាយចប់សិនទៅរត់ថ្ងៃនេះគ្នាខំធ្វើខ្លួនឲ្យខ្លាចទៅជាបរិសុទ្ធល្អពីមួយថ្ងៃទៅមួយថ្ងៃគ្នាខំរកប្រាក់បានច្រើនដើម្បីរៀបការជាមួយនឹងគុនធាពេលរៀបការជាមួយនឹងគ្នាទៅឲ្យគន្ធារស់នៅឲ្យមានស្ថិរមង្គលទៅថ្ងៃអនាគតហើយគ្នាក៏អរគុណឯងច្រើនណាស់សម្លាញ់ដែលឯងយកចិត្តទុកដាក់និងលះបង់ទាំងដែលឯងស្រឡាញ់គន្ធាខ្លាំងមិនអីទេគ្នាហេតុលះបង់គ្រប់បែបយ៉ាងទាំងអស់ដើម្បីមនុស្សដូចគ្នាស្រឡាញ់តែគ្នាសុំហាមឯងដូចចុះណាអាយកុំធ្វើឲ្យនាងខូចចិត្តនិងវិបាកចិត្តតរទៀតឫសោះគ្រាសន្យាកុំសន្យាតែមាត់អាយមានដឹងអត់ថាថ្ងៃដែលកន្ធាលួចស្ដាប់យើងនិយាយគ្នាគ្នាបានទៅជួបស្អីមកខ្លះឃើញអីគឺកុនធានាងលោតទឹកសម្រាប់ខ្លួនលោតទឹកមែនហើយព្រោះកុនធានាងចង់បានការស្រឡាញ់ចេញពីបេះដូងរបស់ឯងមិនមែនចង់បានពីការអាណិតឬក៏ការស្រឡាញ់คล้ายៗរបស់ឯងនោះទេណាតែចិត្ត
តែស្រឡាញ់តែមិនចំពោះគាត់តែប៉ុន្មានមិនអាចធ្វើខ្ញុំស្អប់គាត់បានរត់ទៅធ្វើចិត្តស្អប់កាន់តែស្រឡាញ់រត់ទៅធ្វើចិត្តបំភ្លៃកាន់តែណាក់ជីវិតមួយនេះរស់នៅដើម្បីស្រឡាញ់បងតើបងមានដឹងអត់តើខ្ញុំត្រូវការបងបានជាមកដល់ហើយមិនក៏មកនៅបាយថ្ងៃត្រង់ជាមួយនឹងបងសិនទៅឬមួយក៏មកពីបាយតែបងមិនឆ្ងាញ់គិតតែខ្លួនឯងចុះហេតុអីមិនញ៉ាំមិនចឹងទេមកពីម៉ានីងមកបានប្រាប់អ្នកម៉ែខ្លាចគាត់នៅផ្ទះគាត់ចាំខ្លាចគាត់បារម្ភផងបងយល់អញ្ចឹងឲ្យបងជឿទៅណាកុំអីខ្ញុំទៅខ្លួនឯងក៏បានដែរកុំឲ្យបងពិបាកអត់ពិបាកអីទេឲ្យបងជឿទៅណាក៏បានដែរអញ្ចឹងតោះបានអូផ្លេចហើយចុះម៉ាយយោម៉ែនៅស្កានបាយចាំមកទៅតាមឲ្យណាចាមីញស្ដីឲ្យមុននេះឥឡូវមិនដឹងជារត់ទៅណាទេហើយស្មាននេះហើយមិនតន់ឃើញមកផ្ទះទៀតហើយចុះមីញស្ដីឲ្យគន្ធារឿងអីរឿងប្រកែប្រច័នអន់ចិត្តនឹងគិតច្រើនហ្នឹងណានេះប្រហែលមកពីខ្ញុំហើយមីងសុំចិត្តក្មួយកុំធ្វើបាបកន្ធាពេកមីងអាណិតកន្ធាណាស់បើក្មួយទទួលយកនាងមិនបានទេក្មួយគួរតែប្រាប់នាងតាមត្រង់កុំឲ្យនាងពិបាកចិត្តបែបនេះមិនអាចប្រែឡើយខ្ញុំសុំទោសមីងផងខ្ញុំគ្មានចេតនាធ្វើបាបនាងនោះទេខ្ញុំកំពុងតែព្យាយាមរកប្រាក់ដើម្បីរៀបការជាមួយនឹងកន្ធាតាមប្រពៃណីព្រោះកន្លងមកនេះខ្ញុំមិនកប់បីជាមួយនឹងនាងច្រើនណាស់តែមិនអីទេចាប់ពីពេលនេះទៅខ្ញុំនឹងមិនធ្វើឲ្យគន្ធាឈឺចាប់ទៀតទេមីងសុំចិត្តរឿងមតិតាក៏ដូចគ្នាក្មួយកំសៅបង្ហាញអាការៈឬក៏ទង្វើធ្វើឲ្យគន្ធាគិតថាក្មួយនៅតែស្រឡាញ់និងយល់ចិត្តមតិតាព្រោះតែស្រឡាញ់គន្ធាខ្លាចទៅជាមនុស្សផ្សេងចេះគិតច្រើនជាឆៅរករឿងមិនសមហេតុផលមីងមិនចង់ឲ្យនាងខ្លាយទៅជាបែបនេះនោះទេបាទមីងអូគុនធាគុនធានេះមេត្តាមករកកូនណាគន្ធាទើបមកពីណាហ្នឹងគឺមកពីក្រៅឯងទាំងពីរនិយាយគ្នាចោះមីងសុំទៅធ្វើម្ហូបសិនណាបាទមីងThank you.
អ្នកនាងខ្ញុំទៅតាមមុនណាចាមើលទៅម៉េចដូចជាកំ pl ែងដល់ហើយតែក៏ជាមនុស្សល្អដែរហើយចុះបងមិនអាក្រក់ទេគ្រាន់តែពេលខ្លះមិនសូវមានហេតុផលអូខេបងនឹងព្យាយាមធ្វើជាមនុស្សដែលមានហេតុផលច្រើនដើម្បីអូនអរគុណណាស់សាក់ដែលបានជួយខ្ញុំមកហើយត្រឡប់ទៅវិញបើអាណែស្រុកបួលផងណានេះមិនគិតថាហៅបងចូលទៅខាងក្នុងសិនទេគូដំណឹងរបស់ខ្ញុំពិតជាចិត្តបានដល់ហើយមែនចឹងទេអ្នកម៉ែក៏មិនសូវសប្បាយចិត្តមិនចង់ឲ្យមានអ្នកឆ្វេះឆ្វាចសុំទោសផងណាដែលមិនបានហៅចូលក្នុងអីទេបងយល់បងអរគុណអូនច្រើនណាស់ដែលអូនទៅលេងដល់ផ្ទះបងសង្ឃឹមថាអូននឹងទៅលេងឲ្យបានញឹកញាប់ហើយបងនឹងប្រាប់អ្នកម៉ាក់ឲ្យធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ដើម្បីទទួលអូនចាបងស្រឡាញ់អូនអូនមិនបាននិយាយអីទេបងដឹងថាអូនតានតឹងនៅពេលដែលអូននិយាយពាក្យថាអូនស្រឡាញ់បងតែទោះជាយ៉ាងណាក៏បងនៅតែប្រាប់ពីនេះសម្រាប់អូនព្រោះបងស្រឡាញ់អូនចាញ់ពីចិត្តចឹងបងលើទៅផ្ទះសិនណាចាបងសុំទោសពេលណាទៅខ្ញុំជប់លឺពាក្យសុំទោសពីមាត់បងហើយពេលណាទៅការប្រច័នការអន់ចិត្តលែងកើតមានពីអារម្មណ៍ខ្ញុំទៀតមាត់បងសុំទោសតែទាំងវើបងធ្វើឲ្យខ្ញុំឈឺចាប់រហូតខ្ញុំពិតជាហត់ចិត្តនឹងរឿងដដែលៗណាអូនគិតថាបងកុហកកថាបានប៉ុន្តែពេលខ្លះរឿងរ៉ាវដែលកើតឡើងវាក៏ជារឿងចៃដន្យដោយការពីព្រឹកមិញអញ្ចឹងបងក៏មិននឹកស្មានថាមុទិតាគេមករកបងដែរមកពីបងមិននិយាយជាមួយគេឲ្យដាច់ស្លាស់ថាមកពីបងក៏បានបងក៏តែដឹងខ្លួនយូរហើយគុនធាបងនឹងជប់តាក់ទាស់មុទិតាយ៉ាងពិតប្រាកដប៉ុន្តែបើមានរឿងណាកើតឡើងដល់ចៃដន្យគឺបងចង់ឲ្យគុនធាយកចិត្តរបស់បងខ្លះកុំពេកខ្លះព្យាយាមកាត់សេចក្តីដល់ខ្លួនឯងអីណាតើខ្ញុំអាចជឿបងបានទេជឿបានចាប់ពីថ្ងៃនេះតទៅបងនៅនៅក្បែរគុនធាបានច្រើនហើយបងក៏មិនចង់ឃើញគុនធាសក់ទឹកភ្នែកដែរពេលដែលបងឃើញគុនធាសក់ទឹកភ្នែកបងនឹងអាចគិតថាខ្លួនឯងអត្មានិយមខ្លាំងដែលមើលរំលងមនុស្សដែលឲ្យតម្លៃបងខ្ញុំក៏មិនចង់ហូរទឹកភ្នែកមិនចង់បច្ច័នមិនចង់ខឹងមកដែរប៉ុន្តែមកពីខ្ញុំស្រឡាញ់បងខ្លាំងពេកស្រឡាញ់អស់ពីកាយអស់ពីចិត្តឲ្យបងសុំទោសបងសុំទោសពិតមែនណាខ្ញុំក៏សុំទោសបងដូចគ្នាតែមិនអាចហាមខ្លួនឯងមិនឲ្យវាច័ន្ទមិនឲ្យខឹងបងបានមកពីគុនធាស្រឡាញ់មកខ្លាំងទីដឹង
bọn đang hai lưu hai. Hãy để bọn mình là sâu chất cái nhóm. Bọn này cứ đọc lăng lên.